នេះមកខ្ញុំរៀបចេញម៉ាស៊ីន case មួយទៀតហើយបាទហើយនេះម្ចាស់បាទបាយជើងសក់ក្រហមឲ្យល្ងាលទៀតហ៎ស៊ីជាមួយនឹងកៅអីរបស់ខ្ញុំហ្នឹងហ្មងថតមកម៉ែបាយជើងក្រហម10000នាក់មានម្នាក់កម្រមានអ្នកពាក់ពាក់បាយជើងក្រហមកម្រមែនតើណាតាំងពីខ្ញុំថតមកទុំមានមួយមួយឃើញទេមួយពាក់បាយជើងក្រហមអឺគាត់ចង់និយាយថាគាត់នេះគឺប្រភេទអ្នកមិចភ្លេង បាទមិនភ្លេងពាក់កវលទៀតណាតែឲ្យឃើញមុខទេបាទដល់អញ្ចឹងត្រូវតាវាស័កសមជាមួយនឹងតម្រងផែនដីយើងណា625ឃើញ690ដុល្លារហើយសាច់ការទៅគាត់យក case សទៀតហើយច្រឡំរៀប case ខ្មៅទៀតដល់ឥឡូវគាត់ថា case ខ្មៅក៏ស្អាតដែរហើយណាមួយគាត់ចាំមួយយប់ហើយលែងមានឱកាសចាំទៀតហើយត្រូវតែយកទៅលេងថ្ងៃហ្នឹងហ្មងហ្នឹងហើយអញ្ចឹងក៏គាត់ព្រមយកខ្មៅទៅតែខ្ញុំថារៀបឲ្យគាត់មួយទៀតសក៏បានដែរណាតែគាត់ថាអត់អីទេអាហ្នឹងបដ ாய் ស្អាតដែរវាស្អាតមួយយ៉ាងម្នាក់តែមិនអីទេតាមចិត្តមួយហ្នឹងហើយហើយឥឡូវគាត់ថាយកហើយ OK 690ដុល្លារតាមពិតគាត់យកមកឈុតធំមួយឈុតធំតែគាត់យកអវ៉ាន់ទៅម្សិលមិញមួយជើងឯងឥឡូវគាត់នៅតែ case ទេអញ្ចឹងខ្ញុំថតតែ case ហ្មងណា case នេះគឺ690ដុល្លារ690អូមិនមែន690ទេខ្ញុំនិយាយខុសទៀតបាទអឺគាត់ដូរដាក់ M2 មកទេខ្ញុំនិយាយខុសទៀតហ៎មិនមែន690ទេឈប់ឈប់បូក55អញ្ចឹង745បាទ case នេះគឺ745ដុល្លារអឺគាត់កំពុងតែតេស្តអឺហ្គេមគាត់យកអាហ្គេមដែលមិនសូវមានគេយកទៀតណាសំខាន់ស្គាល់អាហ្នឹងទៀតហ្គេមនេះគឺហ្គេម Automata បាទហ្គេមនេះគឺហ្គេមអឺអឺពួកជប៉ុនបាទហ្គេមជប៉ុនដែលគេហៅថាហ្គេមវាស្តៀងហ្គេម anime វា anime anime ហ្នឹងណាវាថាអ្នកដែលចូលចិត្ត cosplay អីណាអ្នកដែលចូលចិត្ត cosplay គឺគេហ្នឹងឯងគេលេងអាហ្គេមអញ្ចឹងឯងបាទឈ្មោះវាក៏ Nier Automata អឺហ្គេមហ្នឹងលយហ្គេមប្រភេទដើរកាប់អឺស្រីស្រីជប៉ុនស្លៀកពាក់ sexy ហ្នឹងហើយម៉ែដោះមកខាងប៉ុនក្បាលខ្ញុំហ្នឹងហ្នឹងហើយអឺគេ cosplay អាហ្គេមហ្នឹងលយខ្លាំងណាស់ Automata ហ្នឹងគឺតួស្រីស្អាតខ្លាំងយកតែមែនតែនដូចទេអសអញ្ចឹងបាទ Automata ហ្នឹងណាហ្នឹងហើយអញ្ចឹងខ្ញុំនិយាយ spec ឲ្យបដ ாய் ណាអានេះ CPU គឺ i5 ចំនួនទី14 RAM 16 GB ហើយ M2 មកទេបាទដោយសារគាត់ដូរដាក់ M2 មកទេហ្នឹងហើយបានឡើងដល់745ហ្នឹងណាបាទតាមពិតទៅសាច់ការតែ690ឯងតែគាត់ដូរដាក់ M2 មកទេវាឡើង745អញ្ចឹងទៅហ្នឹងហើយហើយអឺអឺ VGA គឺ RTX 468 G បាទខ្លាំងហើយជាមួយនឹងអឺ case អីហ្នឹងគឺតង្ហាល5គ្រាប់បាទប្រភេទទូត្រីអានេះគឺ quality ខ្លាំងហ្មងហើយមកក្រោយគឺអឺបញ្ជាក់ហើយមកក្រោយក្រោយឥឡូវគឺអត់មាន Wi-Fi Bluetooth ទេបាទមាន Wi-Fi Bluetooth ទេនេះឃើញទេអញ្ចឹងវាត្រឡប់ទៅភាពដើមវិញហើយខ្ញុំយក board Wi-Fi Bluetooth លែងបានទេមកអើយឥឡូវនៅសល់តែ board អត់ Wi-Fi Bluetooth អញ្ចឹងយើងទិញ Wi-Fi Bluetooth ក្រៅអឺ690ហ្នឹង745ហ្នឹងខ្ញុំ free mouse អឺ free Bluetooth និង Wi-Fi ឲ្យក្រៅហ្នឹងណាបាទ Bluetooth Wi-Fi ឲ្យក្រៅហើយហ្នឹងហើយមានប៉ុណ្្នឹងឯងអញ្ចឹងមកត្រូវការរៀបម៉ាស៊ីនសម្រាប់លេងហ្គេម design អីអាហ្នឹងវាធ្វើបានមួយឆ្ងាញ់ហើយអឺបើដូរដាក់ M2 មកតេដូចគាត់នេះគឺ745ដុល្លារអាចតាក់ទងមកខ្ញុំបានបាទគាត់ទៅ print screen ឬ copy link chat ចូល Telegram 017 21 17 17មកខ្ញុំរៀបចំឲ្យមក play សុខភាពល្អតំណាងល្អ។